Assalamualaikum warahmatullahi wabarakatuh. Salam hormat kepada bapak-bapak rabah yang terakhir. Walaupun macam ini, nak cuma dengan kelai umpi sesuatu Islam rabah yang. Nak nak kali ini, jangan berpikir bapak dah kelai mui. Dalam baca cun terkhan bapak-bapak rabah yang terakhir. Dah berpikir bapak tu, jangan dijauh bawa senai tak tahu tentang kah rum lutkon. Nak nak sesuatu Islam rabah yang. Min bapak-bapak rabah yang kau bantu, tha ta setrai aj rum lutkon bantu arite. តានៅក្នុងអំឡុងពេលណាដែលស្ត្រីត្រូវបានអនុញ្ញាតឲ្យរំលូតកូនដូច្នេះសង្ឃឹមថាប្រធានបទមួយនេះបងប្អូនរបស់យើងទាំងអស់គ្នាបានយល់ច្បាស់បានដឹងហើយយើងព្យាយាមណាធ្វើយ៉ាងណាកុំឲ្យខុសនៅក្នុងច្បាប់សាសនាអ៊ីស្លាមរបស់យើងផងដែរមុននឹងចូលទៅកាន់ប្រធានបទខ្ញុំសូមលើកយកនៅ An Abdullah ibn Mas'ud haddathana Rasulullah sallallahu alaihi wasallam wa huwa wahsadiqul masduq qala inna ahadukum yajma'u khalqahu fi batni ummihi 40 yawman thumma yakuna 'alaqatan mithla dhalik wa thumma yakunu mudghatan mithla dhalik thumma yab'athu Allahu malakan fa yu'maru bi arba'i kalimat wa yuqalu lahu uktub 'amaluhu wa rizquhu wa 'ajaluhu wa shaqiyyun aw sa'idun thumma yanfakhu fihi ar-ruhi ila akhiril hadith rawahu al-bukhari Nabi sallallahu alaihi wasallam ban prasatha tak tong ten rueng ni ka bangkat ពិតប្រាកដណាស់ម្នាក់ម្នាក់ក្នុងចំណោមពួកអ្នកបានថាយើងទាំងអស់គ្នាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបង្កើតឬក៏បានប្រមូលផ្ដុំនៃការបង្កើតនៅក្នុងពោះរបស់ស្ត្រីរបស់ម្ដាយរបស់យើងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបង្កើតនៅក្នុងពោះម្ដាយគឺនៅក្នុងផ្ទៃម្ដាយអរបាអ៊ីណាយ៉ាម៉ាន់រ៉ាប់រយៈពេល40ថ្ងៃ ក្រោយមកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានៅពេលដែលគួរនៅពេលដែលគួរនៅក្នុងផ្ទៃម្ដាយហ្នឹងគឺរយៈពេល 40 ថ្ងៃសុំហើយគូណូអាឡាកាតានក្រោយមកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានឲ្យខ្លាយទៅជាដុំឈាមនៅរយៈពេល30ថ្ងៃនេះក្រោយមកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានឲ្យខ្លាយទៅជាដុំសាច់នៅរយៈពេល30ថ្ងៃនេះ ក្រោយមកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជូនមឡាអិកាតដើម្បីសរសេរនៅរឿងបួនយ៉ាងទេវានោះគឺសរសេរអំពីទង្វើរបស់យើងសរសេរអំពីការរស់នៅរបស់យើងលៀបសក្ការៈរបស់យើងនិងការស្លាប់របស់យើងឬក៏ប្រទានរឿងល្អឬក៏រឿងដែលមិនល្អដល់យើងក្រោយមកទៀត Allah Subhanahu wa ta'ala បានបញ្ជាឲ្យមឡាអិកាតបញ្ចូលរស់បញ្ចូលព្រលឹងចូលទៅក្នុងគោទីរុណានេះគឺជាប្រសាសន៍របស់នប៊ីសាឡឡោះអាឡៃហិវ៉ាសាឡាមដូច្នេះខ្ញុំសូមលើកយកនៅការបកស្រាយរបស់អ៊ូឡាម៉ាសាសនាវិទូអ៊ីស្លាមតើគាត់បកស្រាយបែបណាតើនៅក្នុងលក្ខខណ្ឌបែបណាដែលនារីត្រូវបានអនុញ្ញាតឲ្យរំលូតកូន 40ថ្ងៃដំបូងបន្ទាប់ពីមានផ្ទៃពោះបន្ទាប់ពីមានគွာគឺនៅក្នុងដំណាក់កាលនេះគឺមានភេទបត់បានច្រើនឧឡាម៉ាភិជ្រានអ៊ីជម៉ាឧឡាម៉ាអ៊ីតិហ្វាកបានអនុញ្ញាតប្រសិនបើមានហេតុផលច្បាស់លាស់សອບច្បាប់ទៅនឹងច្បាប់សាសនាអ៊ីស្លាមឬក៏កិច្ចព្រមព្រៀងរបស់អពុកម្ដាយឬក៏ ប្តីប្រពន្ធនឹងគឺត្រូវបានអនុញ្ញាតបើសិនជាមានលក្ខខណ្ឌច្បាស់លាស់ណាលើសពីនេះទៅទៀតការរំលូតកូនក៏ត្រូវបានអនុញ្ញាតនៅក្នុងករណីដែលត្រូវគេរំលូតផងគេរំលោភផងដែរ
បន្ទាប់ពី40ថ្ងៃណានេះជាការបកស្រាយរបស់ឧឡាម៉ាបន្ទាប់ពី40ថ្ងៃទៅ120ថ្ងៃមានការខ្លាហ្វឧឡាម៉ាក្នុងដំណាក់កាលនេះមានការខ្លាហ្វឧឡាម៉ាទោះជាយ៉ាងណាក៏ដោយបើទីរក់បើសិនជាយើងទុកទៅអាចមានគ្រោះថ្នាក់ដល់អាយុជីវិតរបស់ម្ដាយគឺអនុញ្ញាតឲ្យរំលូតចេញណាបន្ទាប់ពី120ថ្ងៃទីរក់ត្រូវបានបញ្ចូលពលឹងណាបានន័យថាបន្ទាប់ពី120ថ្ងៃគឺកွာគឺត្រូវដាក់ពលឹងហើយត្រូវបញ្ចូលពលឹងហើយមានជីវិតហើយណាដូចនៅពីសាឡឡោះមកលើសាឡាំបានប្រសាសន៍ថាណានៅក្នុងអំឡុងពេល120ថ្ងៃហ្នឹងគឺទីរក់គឺត្រូវបានបញ្ចូលពលឹងហើយម្លាយកាត់បានដាក់ពលឹងឲ្យណាដូច្នេះហាមឃាត់ជាដាច់ខាតណានៅក្នុងការរំលូតប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើសិនជាទីរក់នោះធ្វើឲ្យមានគ្រោះថ្នាក់ទៅដល់អាយុជីវិតរបស់ម្ដាយក៏ម្ដាយត្រូវបានអនុញ្ញាតឲ្យរំលូតផងដែរនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺឲ្យតម្លៃឬក៏ព្យាយាមមែនតើនៅក្នុងការរក្សាជីវិតមនុស្សឲ្យតម្លៃទៅកាន់មនុស្សណាមិនមែនអាងអីតិចមករំលូតអាងអីតិចមករំលូតណាគឺមិនដូច្នោះនោះទេមិនមែនដោយសារតែខ្លាចនឹងភាពក្រីក្រនៅពេលដែលទំងន់ហើយយើងមានកលហើយយើងខ្លាចនឹងភាពក្រីក្រខ្លាចថាអត់មានចំណីអាហារដើម្បីឲ្យកូនញ៉ាំយើងក៏យកកូនចេញទៅណាហេតុផលនេះគឺមិនសមស្របនោះទេបើសិនជាយើងរំលូតកូនគ្មានហេតុផលដល់យើងមិនចង់បានអើយើងយកលេះនេះយកលេះនោះអើដែលហេតុផលយើងចង់រំលូតកូនស្មើនឹងយើងសម្លាប់មនុស្សម្នាក់ wala taqtulu anfusakum ណាអល់ឡោះសុបហានអហ៊ូតាឡាហាមឃាត់ជាដាច់ខាតនៃការសម្លាប់ជីវិតមនុស្សបើមិនដូច្នោះទេនឹងត្រូវអាឡាពីអល់ឡោះសុបហានអហ៊ូតាឡាទៀតក្នុងឱកាសនេះផងដែរយើងសូមប្រកាសប្រាប់ទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាថាបើសិនជាបងប្អូនរបស់យើងចង់ធ្វើនៅអ៊ំរ៉ះបាតលអ៊ំរ៉ះសម្រាប់រស់សម្រាប់អ្នកដែលស្លាប់ទៅឪពុកម្ដាយរបស់យើងជីដូនជីតារបស់យើងសាច់ញាតិរបស់យើងដែលស្លាប់ទៅចង់ធ្វើអ៊ំរ៉ះឲ្យគាត់អាចតាក់ទងជាមួយនឹងយើងបានផងដែរតម្លៃសំរុំផងដែរអល់ហាំឌុលីឡាសង្ឃឹមតាប្រធានបទដល់ខាងនេះបងប្អូនរបស់យើងទាំងអស់គ្នាយល់ច្បាស់កុំភ្លេចចែករំលែកនៅសារមនេះទៅកាន់បងប្អូនរបស់យើងដល់តែទៀតនឹងការជួយ like share follow page របស់យើងបន្តទៅជួបគ្នានៅវីដេអូក្រោយ وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته